បាទជំរាបសួរពុកម៉ែបងប្អូនវិលមកជួបខ្ញុំទៀតបាទនេះមកដល់វាបាទនេះបងប្អូនអើយទេសភាពស្រុកស្រែបាទរៀងឡាលួរៀងឡាអួមេនេះរាក់រឹមរាក់រឹមវាមិនភ្លៀងទេតែបេជើងក្រៅណាព្រោះហើយច្រើនដល់ស្មៅបាទមេរាក់រឹមភ្លៀងមិនចំភ្លៀងចាប់គោលំដែរភ្លៀងនេះបងប្អូនទ្វាគោនេះដើរទ្វាគោនេះបាទអត់ហើយឆ្លៀតឡាយជូនបងប្អូនការងារខ្ញុំបើមិនដើរឡាយដើរអុយទេមិនដឹងថារស់ដឹងថារស់គ្មានន័យអីអើយរងថ្ងៃនេះបើមិនបង្ហោះវីដេអូហ្នឹងដូចជានៅអត់សំណុកហ្មងបងប្អូនខ្ញុំមិននេះគោបងប្អូនក្រោយដើរមើលយ៉ាងតាមមើលវាទៅស៊ីដល់ណាមើលមើលមើលអូបើនឹងសិនចុះបងប្អូនយើងចៅដើមអុចផាវក្របីទៀតបាទបាទនឹងអរគុណច្រើនជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាទបាទជំរាបសួរពុកម៉ែបងប្អូនវិលមកជួបខ្ញុំទៀតបាទនេះមកដល់វាបាទនេះបងប្អូនអើយទេសភាពស្រុកស្រែបាទរៀងឡាលួរៀងឡាអួមេនេះរាក់រឹមរាក់រឹមវាមិនភ្លៀងទេតែបេជើងក្រៅណាព្រោះហើយច្រើនដល់ស្មៅបាទមេរាក់រឹមភ្លៀងមិនចំភ្លៀងចាប់គោលំដែរភ្លៀងនេះបងប្អូនទ្វាគោនេះដើរទ្វាគោនេះបាទអត់ហើយឆ្លៀតឡាយជូនបងប្អូនការងារខ្ញុំបើមិនដើរឡាយដើរអុយទេមិនដឹងថារស់ដឹងថារស់គ្មានន័យអីអើយរងថ្ងៃនេះបើមិនបង្ហោះវីដេអូហ្នឹងដូចជានៅអត់សំណុកហ្មងបងប្អូនខ្ញុំមិននេះគោបងប្អូនក្រោយដើរមើលយ៉ាងតាមមើលវាទៅស៊ីដល់ណាមើលមើលមើលអូបើនឹងសិនចុះបងប្អូនយើងចៅដើមអុចផាវក្របីទៀតបាទបើនឹងអរគុណច្រើនជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាទ។